ការទស្សនិច្ចនាយករដ្ឋមន្ត្រីមេត្រីលោកជូកូវីដោដោប្រធាននិថបពលីនៃប្រទេសឥណ្ឌូនេស៊ីបានលើកឡើងថាវិបត្តិនៅមីយ៉ាន់ម៉ាដែលអស់បន្លាយអរិយ៍ពេល3ឆ្នាំមកហើយនោះគឺត្រូវការចាំបាច់នៅឆន្ទៈនយោបាយពីគ្រប់ភាគីទាំងអស់នេះបានតាមការចិញ្ចផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP ដែលបានចិញ្ចផ្សាយនៅថ្ងៃទី8ខែសីហាឆ្នាំ2023 រដ្ឋធានីថ្ពបដៃឥណ្ឌូនេស៊ីលោកជូកូវីដូដូបាននិយាយនៅថ្ងៃអង្គារសប្តាហ៍នេះថាដំណោះស្រាយសម្រាប់វិបត្តិនៅមីយ៉ាន់ម៉ាដែលបានអូសបន្លាយជលឆ្នាំទី3ហើយនោះគឺត្រូវការចាំបាច់នៃឆន្ទៈនយោបាយពីគ្រប់ភាគីទាំងអស់លោកបានតាមការចិញ្ចឹះដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអង្គារទី8ខែសីហាឆ្នាំ2023ថ្លែងក្នុងព្រឹត្តិការណ៍ទី V ASEAN លោកប្រធានាធិបតីឥណ្ឌូនេស៊ីបានរិះគន់យ៉ាងដូចនេះថាយើងដឹងថាស្ថានភាពនៅមីយ៉ាន់ម៉ានៅតែបពពេញទៅដោយបញ្ហាប្រឈម ប្រជុំប៉ុន្តែយើងក៏ត្រូវដឹងឲ្យច្បាស់ផងដែរថាស្ថានការណ៍នេះគឺអាចដោះស្រាយបានដូចត្រាតែមានឆន្ទៈនយោបាយមកពីគ្រប់ភាគីទាំងអស់លោកវីដដូដូបានបន្តថាក្រុមប្រទេសអាស៊ានត្រូវតែបន្តធ្វើការជាមួយគ្នាដើម្បីស្វែងរកច្រកចំណេញសម្រាប់វិបត្តិមីយ៉ាន់ម៉ាសម្រាប់ឆ្នាំនេះឥណ្ឌូនេស៊ីគឺជាប្រធានអាស៊ានបន្តវិញហើយនឹងត្រូវរៀបចំកិច្ចប្រជុំកម្ពុលមេដឹកនាំអាស៊ាននៅខែកញ្ញាខាងមុខទីក្រុងចាកាតាបានអនុវត្តនៅអ្វីដែលខ្លួនហៅថាការទូតស្ងៀមស្ងាត់ជាមួយរបបស មីយ៉ាន់ម៉ាដើម្បីព្យាយាមចម្រាញ់ឲ្យយល់ព្រមចូលអង្គនៃតកចចាបើតាមលោកពីដូដូកិច្ចប្រឹងប្រែងរបស់អាស៊ានដើម្បីដោះស្រាយវិបត្តិមីយ៉ាន់ម៉ានិងបន្តតាមកិច្ចព្រមព្រៀងចំនួន5ចំណុចដែលបានឯកភាពគ្នាជាមួយរដ្ឋាភិបាលយោធាមីយ៉ាន់ម៉ាកាលពី2ឆ្នាំមុនយ៉ាងណាមិញរដ្ឋាភិបាលយោធាមីយ៉ាន់ម៉ាមិនបានគោរពតាមការព្រមព្រៀងគ្នានោះឡើយគួរបញ្ជាក់ថាអាស៊ានមានការខ្វែងគំនិតគ្នាជុំវិញមັດជយបៃដើម្បីធ្វើការប្រោះស្រាយតកតងជាមួយរដ្ឋាភិបាលយោធាមីយ៉ាន់ម៉ាចាប់តាំងតែពីផ្ទុះរដ្ឋ រដ្ឋាភិបាលឆ្នាំ2021មកហើយបានហាមមិនអោយមីយ៉ាន់ម៉ាចូលរួមកិច្ចប្រជុំកម្រិតកំពស់ណាមួយឡើយដោយសារតែការខ្វះសកម្មភាពជំវិញកិច្ចប្រំពរងចំនួន5ចំណុចចំណែកឯប្រទេសថៃបានឆ្លៀតដ ᅡ ផ្លើផ្សេងពីកិច្ចប្រឹងប្រែងរួមរបស់អាស៊ានតាមរយៈការរៀបចំកិច្ចពិភាក្សាក្រៅផ្លូវការជាមួយរដ្ឋមន្ត្រីការបរិទេសនៃរបបសឹកមីយ៉ាន់ម៉ា